សូមអនុមោទនីកាយវន្តនីជាបឋមនៅក្នុងវេលានេះឱកាសនេះទូលព្រះបង្គំខ្ញុំគណៈម្ចាស់ខ្ញុំបាទជាតំណាងដល់ព្រះសង្ឃលោកគ្រូអាចារ្យគណៈកម្មការនៅក្នុងវត្តវេលវ័នហៅតពាំងខ្នាក៏ដូចជាក្នុងនាមតំណាងឲ្យព្រះធម្មវិជាមនិបាឡោជួនកកដាពរាជាគណៈថ្នាក់កិត្តិយសនៃពរាជាណាចក្រកម្ពុជានិងជាព្រះសង្ឃដែលគង់នៅក្នុងវត្តវត្តប្រាសាទនាងខ្មៅក៏ដូចជានៅក្នុងវត្តវេលវ័នតពាំងខ្នានេះផងដែរនៅក្នុងវេលានេះឱកាសនេះទូលព្រះបង្គំយើងខ្ញុំគណៈម្ចាស់ខ្ញុំបាទក៏សូមនមស្ការប្រជុំ3នៃបត្រៃរដ្ឋមានព្រះពុទ្ធរដ្ឋព្រះធម្មរដ្ឋព្រះសង្ឃរដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជាទាំងពីរគណៈជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំព្រះសង្ឃនាយកសម្តេចព្រះរាជាគណៈព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈសូមអោនកាយគោរពប្រណិប័តសម្តេចត្រង់អាយដាមលោកជំទាវពុទ្ធបរិស័ទអស់លោកអ្នកសពប្រុសប្រុសស្រីនៅទិសទាំង4ទិសទាំង8និងក្នុងប្រទេសក្រៅប្រទេសជាទីរាប់អានវេលាលាក្នុងឱកាសនេះជាកិច្ចអង្គធនទានដែលប្រារព្ធឡើងនៅក្នុងវត្តវេលវ័នហៅតពាំងខ្នាដែលជាស្រុកកំណើតរបស់ព្រះធម្មវិជាមនិបាឡោជួនកកដាដែលជាស្រុកចំណែតរបស់ព្រះអង្គគ្រូចរធម្មឧចចម្រើនហៅម៉ៅនៅក្នុងវេលានៃឱកាសនេះដែលលោកបានផ្ដួចផ្ដើមគំនិតគិតនៅក្នុងព្រះពុទ្ធសាសនាថានឹងដឹកនាំពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ដើម្បីធ្វើនៅអង្គធនទានដើម្បីបានជាស្បង់ស្បៃត្រៃជីវរប្រគេនចំពោះព្រះភិក្ខុសង្ឃមួយផ្នែកនឹងបានជាបច្ច័យដើម្បីកសាងនៅសមិទ្ធផលនានានៅក្នុងអាវាសវត្តវេលានេះឱកាសនេះផងដែរដូច្នេះក្នុងនាមខ្ញុំបាទជាតំណាងដល់ព្រះសង្ឃនិងលោកគ្រូអាចារ្យប្រធានចារ្យគ្រប់រូបនៅក្នុងអាវាសវត្តវេលវ័នតពាំងខ្នាទាំងមូលសូមសម្ដែងថ្លែងនៅអំណរអរប្រគុណដល់ពុទ្ធបរិស័ទនៅឯនាយសមុទ្រមានប្រទេស USA ជាដើមអាចដែលដឹកនាំដោយឧបាសិកាបានសំផណានិងដុកទ័រជូមីក្រូនិងបងស្រីសំណាងទឹកដែលជាអ្នកមានសទ្ធាមួយផ្នែកផងដែរនិងមានឧបាសិកានួនសុកឡាយមានឧបាសិកាណប់ហតជាតិមានឧបាសិកាជ្រូកឡៃរាមានឧបាសិកាម៉េងលីនិងញាតិញោមពុទ្ធបរិស័ទមួយចំនួនទៀតដែលលោកមានសទ្ធាជ្រះថ្លាជាហូហែមកឲ្យតែមានកម្មវិធីបុណ្យនៅក្នុងអាវាសវត្តអវេលវ័នហៅតពាំងខ្នាក៏ដូចជាពុទ្ធបរិស័ទនៅឯប្រទេសអូស្ត្រាលីនៅក្នុងទីក្រុងមែលប៊នដែលប្រធមវិជាមនិបាឡោលោកគង់នៅទីនោះស្នាប់ក៏លោកមានសទ្ធាជ្រះថ្លាចាប់មគ្គផលកុសលផលបុណ្យជាមួយនឹងអង្គធនទាននេះផងដែររួមជាមួយនឹងពុទ្ធបរិស័ទនៅឯក្នុងប្រទេសមានទីក្រុងភ្នំពេញទីក្រុងប៉ោយប៉ែតទីក្រុងដូនកែវខេត្តតាកែវយើងមានពុទ្ធបរិស័ទនៅឯខេត្តត្បូងឃ្មុំដែលជាសាខារបស់វិទ្យុបលឺត្រៃរតដែលមានព្រះអង្គគ្រូឧចចម្រើនដែលជានាយកប្រណិប័ត
ដែលមានព្រះអង្គអធិបញ្ញាខំរីដែលជានាយកប្រណិប័តរងនិងញាតិញោមនៅឯខេត្តព្រះសីហនុខេត្តកំពង់សោមដឹកនាំដោយញោមម្ចាស់ហួងក៏ដូចជាពុទ្ធបរិស័ទមានឧបាសិកាច័ន្ទវុជមេងដែលជាអ្នកមានសទ្ធាព្រមទាំងពុទ្ធបរិស័ទជាហូហែផងដែរដែលតែងតែទំនុកបម្រុងព្រះសង្ឃនៅក្នុងអាវាសវត្តទាំងពីរនឹងជាហូហែជាមួយនឹងព្រះអង្គបឋមវិជាមនីបាឡាវជួនកកដាដូច្នេះនៅក្នុងវេលានេះឱកាសនេះក្នុងនាមខ្ញុំបាទតំណាងដល់ព្រះសង្ឃក៏ដូចជាលោកអាចារ្យគណៈកម្មការវត្តវេលវ័នទាំងមូលសូមសម្ដែងថ្លែងនៅអំណរអរគុណនិងសូមអរគុណជាពលឹកដល់ព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គដល់ឯដំសម្ដេចត្រង់លោកជំទាវអស់លោកអ្នកសពប្រុសប្រុសស្រីទាំងអស់និងពុទ្ធបរិស័ទទិសទាំង4ទិសទាំង8ដែលលោកមានសទ្ធាជ្រះថ្លាលំអោនវិកាយកាយវិចារចិត្តដង្ហែនៅស្បង់ស្មៃត្រៃជីវរមកតម្កល់ទុកនៅក្នុងវត្តវេលវ័ននៅក្នុងឱកាសនេះសូមមេត្តាតាំងចិត្តនិងអនុមោទនាទានដែលលោកអ្នកបានបំពេញនៅក្នុងឱកាសនេះបានសពការសពវេលាសពពេលវេលាកំបីអខានឡើយសូមអនុមោទនាជាកិច្ចបញ្ចប់នៃកម្មវិធីបាតកថាខ្លីនេះទូព្រះបង្គំយើងខ្ញុំកណាម្ចាស់ខ្ញុំបាទសូមរតនាព្រះអង្គគ្រូចិត្តសារោលៀងសំណាងជាប្រគ្រូចៅអធិការវត្តភ្នំជីសូនិងព្រះអង្គគ្រូចរៈធម្មោឧចចម្រើនជាប្រគ្រូសោតស្ដាំវត្តប្រាសាទនាងខ្មៅជាទីគោរពសក្ការៈនិងសូមរតនាព្រះអង្គគ្រូព្រះអធិបញ្ញាខំរីដើម្បីព្រះអង្គប្រទានវត្ថុទេសនាចែកជូនដល់ពុទ្ធបរិស័ទទាំងក្នុងប្រទេសទាំងការប្រទេសក៏ដូចជាពុទ្ធបរិស័ទនៅទីនេះដោយតាទៅសូមអនុមោទនាសូមអញ្ជើញលោកគ្រូព្រំទៀតណាបាទដោយគៀថាយ៉ាងនឹងអែងព្រះពុទ្ធត្រង់អង្គនគរអនុមោទនាអនុមោទនាស្ដាប់ព្រះធម្មទានទាំងអស់គ្នាអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតនមានគុណព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាកោតក្រែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងពីទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំព្រះគ្រូចៅអធិការវត្តវេលវ័នព្រះគ្រូសោតស្ដាំព្រះគ្រូសោតឆ្វេងព្រះមហាតេរៈគ្រប់ព្រះអង្គ
ដែលនិមន្តគង់នៅក្នុងវត្តវេលវ័នទាំងអស់អង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមធ្វើសមានចិត្តរាប់អានចំពោះលោកម្ចាស់ទាំងពីរព្រះអង្គដែលនិមន្តគង់លើក្រែធម្មាសនៈនៅក្នុងពេលវេលាឱកាសនេះដោយសេចក្តីរាប់អានរោគាជីវន្តរាយាចឧបន្នាជេឧបតវីពុទ្ធាតិអនុភាវេនៈដោយអនុភាពនៃកិរិយាតាំងបតមសិកាថ្វាយបង្គំមកមានប្រមាណប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅទុកសោករោគភ័យទាំងឡាយទាំងពួងដែលកំពុងតែនឹងកើតមានក្នុងសន្តានទឹកប្រតិរបស់លោកម្ចាស់គ្រប់ព្រះអង្គទឹកចិត្តញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ក្នុងពេលវេលាឱកាសនេះក៏សូមឲ្យទុកសោករោគភ័យទាំងឡាយទាំងពួងនោះវិនិច្ឆ័យពីខន្ធសន្តានទឹកប្រតិរបស់លោកម្ចាស់គ្រប់ព្រះអង្គទឹកចិត្តញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាចាប់តាំងតែពីពេលនេះតរៀងទៅឥតោបរង្គមយ៉ាងធម្មទេសនាំទេសេសមៈលំនៅតំពីនេះទៅក៏តម្រូវត្រូវចំរូបខ្ញុំបកុណាថាភិបទាំង3អង្គជាអ្នកមានឱកាសនឹងពេលវេលាដើម្បីអរតនីនៅប្រធរទេសនាសម្ដែងប្រគេនដល់លោកចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នានឹងបានស្ដាប់យកនូវបុណ្យកុសលតាមនិស័យនិងសទ្ធាជ្រះថ្លារៀងៗខ្លួនដែលនៅក្នុងពេលវេលារាត្រីនេះគឺត្រូវជារាត្រីថ្ងៃ10កើតខ្នើតខែកដឹកឆ្នាំចសម្រតិស័កពុទ្ធសករាជ2562ដែលត្រូវនឹងរាត្រីថ្ងៃសៅរ៍ទី17ខែវិច្ឆិកាឆ្នាំ2018ដោយនៅក្នុងពេលវេលាឱកាសនេះគឺញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាបានប្រារព្ធធ្វើពិធីបុណ្យកឋិនទានដើម្បីវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់រយៈកាលពេលវេលា3ខែដែលស្ថិតនៅក្នុងវត្តវេលវ័នហៅត្បាំងខ្នាដោយម្ចាស់ដើមទានប្រធានផ្ដាំបុណ្យនៅក្នុងពេលវេលាថ្ងៃនេះគឺមានព្រះគ្រូធម្មវិជាមុនីប៉ាឡោជួនកកដាដែលជានាយកសាលាពុទ្ធិកបឋមសិក្សាវត្តប្រាសាទនាងខ្មៅនិងព្រះគ្រូសង្ឃាភិរតផត្យបណ្ឌិតោផនវទ្ធីជាព្រះគ្រូចៅអធិការវត្តប្រាសាទនាងខ្មៅនិងព្រះគ្រូចត្តសរលៀងសំណាងចៅអធិការវត្តភ្នំជីសូនិងព្រះគ្រូចរធម្មោឧចម្រើនគ្រូសោតស្ដាំវត្តប្រាសាទនាងខ្មៅព្រះគ្រូគុណខោសកោគំសែនជាព្រះវិន័យធរវត្តប្រាសាទនាងខ្មៅព្រះគ្រូអធិបញ្ញោខំរីមេកតវត្តប្រាសាទនាងខ្មៅនិងលោកអុកញ៉ាលីឧលៀងនិងលោកជំទាវនៅអង្គតសោមព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រប់ទិសទីនិងត្រូវជាជើងវេនវត្តវេលវ័នហៅតពាំងខ្នាទាំងអស់ចឹងដោយសូមអព្យាស្រ័យសំណាក់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមិនបានអានឈ្មោះញាតិញោម
ឲ្យអស់គ្រប់គ្នាទេពីព្រោះពេលវេលាយើងក៏ដូចជារៀងយប់ជ្រៅបន្តិចទៅហើយហើយញាតិញោមដែលជាម្ចាស់នៃអង្គកថាកុំអអន់សពន់ចិត្តអីណាញោមលឺអើញោមវេលវ័ននឹងហើយបងពៅមកពីបន្ទាយមានជ័យក៏បានអានដែរបាញ់មិញនឹងជាពិសេសញាតិញោមជើងវត្តនៅខាងវត្តតពាំងខ្នាទាំងអស់ហើយនឹងដល់ពេលវេលាឱកាសនេះក៏សូមសំណាក់អព្យាស្រ័យពីលោកចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់នឹងដល់ពេលវេលានៃការសំដែងពធហ្នឹងគឺញាតិញោមចាំរៀងយូរបន្តិចនឹងដោយខ្ញុំបកណាត្មាភិបជាប់រវល់ទៅសំដែងពធនៅវត្តបទុមបតីកុដ22ហើយទៅសំដែងពធហ្នឹងគឺដោយសារព្រះអង្គចាស់បានឈុនគឺស្គាល់គ្នារាប់ឆ្នាំទៅហើយហើយលោកធ្វើដើមកថាហ្នឹងដង្ហែទៅខាងខេត្តបាត់ដំបងហើយទៅទេសនាហ្នឹងគឺព្រះអង្គលោកប្រគេនបច្ច័យទេសនាហើយក៏បានចូលរួមអង្គកឋិនទានហ្នឹងជាមួយលោកហ្នឹងបាន200ដុល្លារនិង180,000អញ្ចឹងសូមចែកបុណ្យញាតិញោមទាំងអស់គ្នាបានបុណ្យស្មើគ្នាសូមអនុមោទនាបើទៅទេសហ្នឹងមិនមែនទៅទេសដើម្បីយកលុយទេគឺទៅទេសដើម្បីចូលបុណ្យអញ្ចឹងចម្រើនពរញាតិញោមទាំងអស់គ្នានឹងអព្យាស្រ័យតាមកាលគួរហើយដល់ពេលវេលាយប់នេះគឺត្រូវសំដែងពធទេសនានឹងក្រែ3នឹងក្រែ3គឺញាតិញោមបានឃើញពភៈព្រះអង្គ2អង្គនេះមុនគេនឹងលោកចង់ទេសខ្លាំងអាត្មាមកមិនទាន់លោកឡើងលើក្រែឲ្យហើយតមងទៅនឹងបើអត់ឡើងទេក្រែងលោញាតញោមគាត់ដូរចិត្តឯងដាក់លោកថ្មីទៅលោកអត់បានទេនឹងព្រះអង្គនៅខាងស្ដាំដៃរបស់អាត្មាភាពនេះញាតញោមឃើញហើយញញឹមរៀងប្រព្រឹមប្រប្រៃពភៈសង្ហាស្អាតជាងគេនឹងព្រះអង្គចរៈធម្មោឧបចម្រើនគ្រូសោតស្ដាំវត្តប្រាសាទនាងខ្មៅនេះញោមឃើញហ៎នឹងឲ្យពភៈឲ្យសព្រិចលោកឲ្យលោកនឹងព្រះអង្គចរៈធម្មោឧបចម្រើនមុខអីក៏ផ្លោយញាតញោមនឹងឲ្យព្រះអង្គគ្រូសោតស្ដាំវត្តប្រាសាទនាងខ្មៅឲ្យលោកស្រុកកំឡើតហ្នឹងគឺនៅគៀនវត្តនឹងឯងស្រុកកំឡើតផ្ទះរបស់លោកហ្នឹងនៅខាងលិចលបងសាលារៀននេះនឹងសាលាបឋមនៅឯព្រះអង្គម្ចាស់ខាងនេះគឺព្រះអង្គអធិបញ្ញោខំរីនឹងជាមេកុដនៅវត្តប្រាសាទនាងខ្មៅហើយគឺជាឧទេសាចារ្យបង្រៀនប្រសង់ដែលជាសមណសិស្សនៅវត្តប្រាសាទនាងខ្មៅនឹងត្រូវសំដែងពធហ្នឹងគឺ3អង្គហើយ2អង្គសងខាងហ្នឹងគឺសត្តាសង្ហាដូចគ្នាពួកគេនៅស្រុកត្រាំកោះញោមមនុស្សត្រាំកោះអាត្មាមកសម្លឹងមើលទៅនិយាយភាកច្រើនគឺស្អាតហ្មងញោមមើលទៅមកតំហឹងលយលយហ៎ទាំងលោកទាំងបសក់សត្វតែស្អាតទាំងអស់ញោមក៏ប៉ុន្តែអាត្មាចិត្តសរោលៀងសំណាងចៅអធិការវត្តភ្នំជីសូមកពីស្រុកបាទីហ្នឹងនោះស្អាតខុសគេហ្មងមកជាមួយនឹងលោកអាចារ្យទួតឈុននៅស្រុកបាទីដែរគឺអាចារ្យស្អាតទេនឹងឃើញថតជាមួយពៅពេលល្ងាចតំណងរបស់គាត់ដែរញាតិញោមញញឹមស្រស់អញ្ចឹងអាត្មានឹងមកពី
ពីភ្នំជីសូតែស្រុកកំណើតហ្នឹងគឺនៅខាងស្រុកបាទីហើយយប់ហ្នឹងបានសម្ដែងពធជាមួយគ្នា3អង្គហ្នឹងហើយ3អង្គហ្នឹងតាមពិតទៅសុទ្ធតែជាម្ចាស់ដើមកឋិនទាំងអស់ញោមសួរតាហេតុអីបន់ខ្លួនឯងទីខ្លួនឯងកុំឲ្យវាបែកលុយតណាឆ្ងាយពេកបើកាលណាឲ្យគេទេទៅធម្មតាឧទាហរណ៍តែមួយអង្គបាន50ម៉ឺនឲ្យព្រះអង្គផ្សេងទេទៅ3អង្គអស់មកលៀន50ម៉ឺនខាតនំបញ្ចុករាប់រយគីឡូហ៎ញោមមែនទេញោមនឹងអញ្ចឹងដល់ទេខ្លួនឯងយកខ្លួនឯងចូលបន់ខ្លួនឯងមកសត្វដើមកឋិនហើយមុខដើមកឋិនថ្ងៃនេះដូចយ៉ាប់មើលញោមមុខលោក3អង្គហ្នឹងមិនដឹងបានប្រមាណនេះដើមកឋិននេះញោមមើលមុខដូចគ្មានជាតិសោះហើយព្រះអង្គមកឯងកាន់ថងយាមមកព្រឹកថ្ងៃត្រង់អត់មានឃើញមានលុយនៅក្នុងហ្នឹងឲ្យចេះកាន់ដែរកាន់ហ្នឹងកាន់ឲ្យតែអាចារ្យអទេញោមមែនទេនឹងកាន់ឲ្យតអទេហើយថ្ងៃហ្នឹងយើងធ្វើកឋិនហ្នឹងហើយកឋិនបុកគ្នាច្រើនពេកញោមធម្មតាកឋិនយើងដឹងហើយថាអោតសៅអាទិត្យកឋិនសៅអាទិត្យកឋិនជីឡានតាមផ្លូវនិយាយចំទៅឃើញតែគេទៅកឋិនញោមឃើញតែគេហែឆៃយ៉ាំទៅហើយឆៃយ៉ាំនោះចាក់មីក្រូចាក់ឌៀមដាមលោករហូតញោមថ្ងៃណាមួយល្អនិយាយមួយបងឆៃយ៉ាំចេញម្ដងញោមបត់មិនថឹកអត់ច្រៀងតែបត់ហ្នឹងញោមបែបសង្ស័យអាបត់ផ្សេងអត់ចេះផងដឹងមែនទេដឹងបងឆៃយ៉ាំគាត់ចេះបត់អីស្ទាត់ជាងគេទេអាតងោតបោលបាញ់លៀបខ្លាញ់គិញគួអាតងោតដេកលក់អង្គក់វិលោថើបឯងទៅមកោសក់អង្គខ្ចីលវក់ទៀតវាខ្មាស់ត្រង់កន្លែងហ្នឹងញោមតែបើរឿងញោមចាស់ស្មានមិនសូវខ្មាស់ប្រហែលនេះខ្មាស់ជាងគេកមុំកមុំអោតើវិលឺសោចាយ៉ាំច្រៀងបាត់ហ្នឹងកលេចមើលមុខចោល